ដោយលោកមនិតបានលើកឡើងថាកត្តាដែលនាំឲ្យមនុស្សនៅក្នុងគណៈបកភឿថៃឬមួយក៏គេហៅថាអ្នកចំនួនក្រោយរបស់លោកថាក់ស៊ីនតែងតែទទួលបាននៃការគ្រប់គ្រងហ្នឹងគឺដោយសារតែគោលនយោបាយគាំពារអ្នកក្រឬយើងស្គាល់ថា Proper Policy តើគោលនយោបាយ Proper Policy នេះអាចនឹងនៅតែមានឥទ្ធិពលនៅក្នុងនយោបាយរបស់ប្រទេសថៃដល់ពេលណាឬមួយក៏គួរតែមានការកែប្រែដែរចា៎បើយើងនិយាយពីការកែតម្រង់នៅក្នុងនយោបាយក៏ដូចជាវិទ្យាសាស្ត្រដែរប្រសិនបើមិនកែស្លាប់ចា៎អានេះយើងនិយាយងាយស្ដាប់នៅក្នុងភាសាវិទ្យាសាស្ត្រស្អីក៏ត្រូវកែតម្រង់អាប់ដេតដែរប៉ុន្តែថាកែតម្រង់នៅក្នុងគោលដៅមួយចា៎នៅក្នុងគោលដៅរួមមួយរបស់ជាសារជាតិនៃគណៈបកនំជាសារជាតិមានសារជាតិគឺអាចបដូរអំបិលគឺប្រៃគាត់ដាក់ទឹកច្រើនទឹកតិចប្រៃកម្រិតណាតើតាមឧទាហរណ៍ថាពីមុនយើងអាចហូបប្រៃច្រើនជាងនឹងតែឥឡូវយើងវេចំណាស់ទៅធ្វើហូបសាបជាងនឹងតែនៅតែប្រៃជាតិអំបិលដែរទេដូចគ្នាដែរគណៈបកភឿថៃគឺមូលធនសំខាន់របស់គាត់គឺការកែតម្រង់សេដ្ឋកិច្ចខាងសេដ្ឋកិច្ចខាងក្រោមរបស់ប្រជាពលរដ្ឋហ្នឹងគឺជារឿងសំខាន់អញ្ចឹងអានោះជាគោលការណ៍គ្រឹះរបស់គាត់ដូច្នេះលោកថាក់ស៊ីនគាត់បាននិយាយថាគាត់ដឹកនាំប្រទេសហ្នឹងគាត់ដូចដឹកនាំក្រុមហ៊ុនធំមួយទេបាទសូមទោសនិយាយឈ្មោះលោកថាក់ស៊ីនទៀតតាមពុតកូនគាត់ទេនៅតែសម័យថាគាត់ដឹកនាំដដែលអញ្ចឹងគាត់ថាធ្វើឲ្យស្របនឹងសម័យកាល Digital នេះបាទធ្វើឲ្យស្របនឹងសម័យកាល Digital នេះអញ្ចឹងអាមូលធនគាត់ជាធនធានរបស់គាត់ជាទុននយោបាយសំខាន់របស់គាត់ហ្នឹងគឺនឹងគាត់មិនអាចបោះបង់ទុននយោបាយដ៏សំខាន់របស់គាត់ទេតែត្រូវឲ្យតាមសម័យកាលទីហោះថាគាត់សំទោសគណៈបកភឿថៃដែលជាប់ឆ្នោតគឺដោយសារតែប្រជាពលរដ្ឋប្រជាកសិករគាត់គ្រប់គ្រងអញ្ចឹងគាត់មិនអាចបោះបង់ក្រុមគ្រប់គ្រងគាត់បានទេអញ្ចឹងគាត់ត្រូវតែធ្វើឲ្យស្របតាមសម័យកាលនៃគោលនយោបាយរបស់គាត់បាទចាជាក់ស្ដែងដូចយើងបានឃើញការបោះឆ្នោតសកលកាលពីឆ្នាំមុនគឺគណៈបក Move Forward គឺជាគណៈបកមួយដែលទទួលបានជ័យជំនះលើសគណៈបកភឿថៃដែលបន្តនៅគោលនយោបាយនេះអញ្ចឹងតើអាចទេថាសកម្មភាពរបស់គណៈបក Move Forward ដែលរំលាយទៅនោះអាចនឹងខ្លាយទៅជាគេហៅថាគូប្រជែងដ៏មានឥទ្ធិពលបំផុតរបស់គណៈបកភឿថៃនាពេលខាងមុខនេះចា៎បាទជាការពិតពីព្រោះស្ទប់យុវជនមាននានាការកែតម្រង់ខ្លាំងសម្រាប់សង្គមនយោបាយថៃដោយលោកវិរោបានលើកឡើងគឺការកែតម្រង់ political របស់ថៃដែលជានយោបាយពិបាកមែនតើប៉ុន្តែពិបាកមែនតើត្រូវការអ្នកដែលខ្លាំងទៅកែចា៎ប៉ុន្តែបើរបៀបលោកថាក់ស៊ីនគាត់មិនប្រើភាសានយោបាយទៅកែប៉ុន្តែគាត់លួចកែឧទាហរណ៍កន្លែងហ្នឹងខ្ញុំសូមទោសហាក់ដូចជាឆ្កឹះយកមកនិយាយបន្តិចគាត់ដើម្បីចូលទៅដល់គ្រឹះនៃសង្គមគាត់ទីមួយគាត់ធ្វើអា Proper Policy ហ្នឹងដែលបញ្ចូលមូលនិធិភូមិទៅដល់គ្រឹះនៃសង្គមចា៎ទី2គាត់ប្រើដោយសារតែគាត់ចេញពីប៉ូលីសនគរបាលណាចេញពីនគរបាលអញ្ចឹងគាត់ដាក់សេណារីយ៉ូនគរបាលរបស់គាត់នឹងគ្រប់ច្រកលហកបាទដែលពីមុនមកគឺក្រមគេហៅកូនខ្លាកូនខ្លាភាសាថៃខ្ញុំភ្លេចទៀតហើយកូនខ្លាគឺជារបស់រាជវាំងលោកសឿបាទអញ្ចឹងនៅគ្រប់ច្រកលហកទាំងអស់អញ្ចឹងគាត់ប្រើមូលធិភូមិដែលជាស្ត្រីមេផ្ទះជាចម្បងបាទបន្ទាប់ទៅគឺក្រមនគរបាលដែលជំនួសក្រមនគរបាលជំនួសដោយខាងយោធាមិនចឹងពួកយោធាគឺជាប់ជាមួយបណ្ដាញរាជវាំងចា៎រីឯនគរបាលអត់ឯកសារតែគាត់
តតៃតគាត់ជានគរបាលដែរលោកថាស៊ីនហ្នឹងអញ្ចឹងគាត់ប្រើហ្នឹងអញ្ចឹងមានន័យថាគាត់ព្យាយាមដូរគ្រឹះសង្គមប៉ុន្តែគាត់មិនប្រើភាសានយោបាយដែលមុតស្រួចដូចលោកភីថាទេក្រមលោកភីថាទេអញ្ចឹងក្រមលោកភីថាគឺជាក្រមកែតម្រង់មុតស្រួចទៅលើហៅថាដែរគ្រឹះនៃ political ហ្នឹងអញ្ចឹងច្បាស់ថានឹងទាញប្រជាប្រិយភាពសម្រាប់យុវជនជំនាន់ថ្មីបាទអញ្ចឹងអញ្ចឹងលោកថាស៊ីនសំតោគណៈបកភឿថៃក៏ត្រូវពិនិត្យមើលក្នុងការកែតម្រង់នឹងដែរដើម្បីទាញប្រជាប្រិយភាពថែមកុំថាឡើយត្រឹមតែអ្នកជនបទឬអ្នកចំការស្រុកស្រែត្រូវគិតពិចារណាមើលទៅលើយុវជនជំនាន់ថ្មីដែរថាគេចង់បានអីហើយប៉ុន្តែក៏មិនអាចប្រើនយោបាយដូចលោកភីថាបានដែរហើយលោកភីថាបើទោះជាគាត់គេដកសិទ្ធិនយោបាយ10ឆ្នាំព្រោះលោកថាក់ស៊ីនក៏គាត់គេធ្លាប់ដកដែរប៉ុន្តែយើងដឹងហើយថាអេរយាបតអ្នកនយោបាយនៅកន្លែងណាក៏នៅតែធ្វើនយោបាយដែរទោះជាដកក៏នៅតែធ្វើនយោបាយដែរបើថាមិនចេញមុខអញ្ចឹងគាត់នៅតែជាគន្លឹះនៅក្នុងគណៈបកនឹងដដែលទេអញ្ចឹងគន្លឹះខ្ញុំចង់និយាយថាជាសារជាតិនៃបកនឹងគឺនៅដដែលដូចកញ្ញាសួរលោកវិរោដំបងថាតើនៅតែប្រកាន់កាយទម្រង112ហ្នឹងទេនៅតែប្រកាន់អញ្ចឹងជាសារជាតិរបស់គាត់ទុនគាត់គឺអាហ្នឹងបើគាត់ផ្សេងវាហ្នឹងមានន័យថាអ្នកគ្រប់គ្រងទៅគ្រប់គ្រងបាក់ផ្សេងហើយពីព្រោះគាត់ឈប់ប្រកាន់នៅសារជាតិហ្នឹងបាត់ហើយហ្នឹងគេគ្រប់គ្រងគាត់ពីព្រោះគេចង់កាយទម្រង់កន្លែងហ្នឹងដែរអញ្ចឹងគាត់ត្រូវយកអាហ្នឹងប៉ុន្តែដូរវិធីសាស្ត្រក្នុងចេញសារនយោបាយដូរវិធីសាស្ត្រក្នុងការសរសេរជាសារនយោបាយយ៉ាងដូចម្ដេចអាហ្នឹងគឺអាស្រ័យលើ think tank របស់លោកភីថាទៅចុះយើងមិនថាចំនួនគាត់បានទេអញ្ចឹង